ក្នុងគោលបំណងនាំមកនៅគំនិតនិងវិធីសាស្ត្រគណ្ដាលមួយក្នុងកិច្ចពិភាក្សានិងផ្ដល់យោបល់ផ្សេងៗដែលមានលក្ខណៈប្រកបដោយ ទស្សនៈនៃការក្រានរំលឹកបំភ្លឺនិងលើកទឹកចិត្តក្នុងគោលបំណងរៀនអភិវឌ្ឍការគិតមួយដំណក់ម្ដងមួយដំណក់ម្ដងបាទដើម្បីឲ្យមានឆន្ទៈបង្កើតទម្លាប់ល្អៗក្នុងការរៀនអភិវឌ្ឍគំនិតបានលុះត្រាណាតែមានកត្តាអ្វីមួយជួយជំរុញមនុស្សឲ្យមានការភ្ញាក់រលឹកជាមុនសិននៅពេលណាដែលមនុស្សណាម្នាក់ចាប់ផ្ដើមមានការរលឹកដឹងខ្លួនខ្លះៗហើយនោះ នោះនោះក៏ត្រូវតែមានវិន័យក្នុងការព្យាយាមធ្វើឲ្យមានទម្លាប់ល្អក្នុងជីវិតនោះទើបអាចទទួលជោគជ័យទៅបានបើគ្រាន់តែភ្ញាក់រលឹកគ្រាន់តែមានបំណងឬមានចន្ទៈតែគ្មានវិន័យទេនោះទម្លាប់អវិជ្ជមានទាំងឡាយដែលដុះស្នំមានរាប់សិបឆ្នាំមកហើយនោះក៏មិនងាយនឹងជួបសម្អាតបានដោយងាយនោះឡើយ ចូលចាំថាការស្ដារឡើងវិញនៃការបាត់បង់សិលធម៌គុណធម៌និងធនធានបញ្ញារបស់មនុស្សខ្មែរយើងនឹងត្រូវចំណាយពេលវេលារាប់ចំនួនមនុស្សបាទដោយកម្មវិធីទំព័រថ្មីក្នុងសភើចាស់យល់ថាមនុស្សយើងម្នាក់ៗមានការភ្ញាក់រលឹក អ្នកខ្លះស្វាងភ្ញាក់ស្មារតីនៅពេលបានចូលរួមបន់ចម្រើនព្រះជន្មព្រឹទ្ធាចារ្យណាម្នាក់ហើយអ្នកខ្លះទៀតភ្ញាក់រលឹកនៅពេលដែលត្រូវគេដកហូតលៀបសការៈដែលខ្លួនធ្លាប់មានឡាដោយហេតុនេះនេតិយើងនឹងព្យាយាមរៀបរកនិងបង្កើតអត្ថបទសម្លេងឲ្យមានចរន្តរសជាតិសម្រាប់គ្រប់ចំណង់ចំណូលចិត្តដើម្បីបង្កើនប្រសិទ្ធភាពក្នុងការតាក់ទាញចិត្តដល់អ្នកស្ដាប់ បាទសុភាសិតមួយបានពោលថាមានចន្ទៈមានជោគបាយហើយមានទស្សនៈមួយក៏បានពោលទុកមកដែរថាគ្មានអ្វីដែលគេធ្វើមិនបាននោះឡើយដូច្នេះនៅសល់តែចន្ទៈនិងការបដិញ្ញាចិត្តតែប៉ុណ្ណោះដែលជាចលករដើម្បីចាប់ផ្ដើមធ្វើដំណើរទៅរកជីវិតមួយដែលពោពេញទៅដោយសេចក្តីស្មោះត្រង់និងសុខទិដ្ឋិនិយមបាទដើម្បី ចូលរួមចំណែកជួយបង្កើតឲ្យមានទម្លាប់ស្មោះត្រង់យើងគួរតែជួយគ្នារៀបរករូបមន្តនិងវិជាសាស្ត្រមួយដើម្បីចេះរៀនកែលម្អទម្លាប់មិនប្រសើរខ្លះនៃការរស់នៅនិងរបៀបគិតពិចារណារបស់ខ្មែរយើងពុទ្ធសុភាសិតមួយបានថ្លែងដែលថាមិនពិបាកទេដែលធ្វើឲ្យជីវិតមានសេចក្តីស្មោះត្រង់អ្វីៗវាស្ថិតនៅក្នុងខ្លួនអ្នកទាំងអស់វានោះគឺជារបៀប ในการคิดរបស់អ្នកនោះឯងបាទតើសេចក្តីស្មោះត្រង់មានគុណប្រយោជន៍អ្វីខ្លះមនុស្សស្មោះត្រង់ធ្វើឲ្យអ្នកដទៃទុកចិត្តប្រសិនបើអ្នកជាមនុស្សដែលគេមិនទុកចិត្តអ្នកនឹងទៅជាជនឯកោបើគេដឹងថាអ្នកជាមនុស្សមិនស្មោះត្រង់អ្នកនឹងត្រូវបាត់បង់ការទុកចិត្តនិងការរាប់អានជាច្រើនតែបើអ្នកជាមនុស្សស្មោះត្រង់វិញអ្នកមិនចាំបាច់ ទទួលទម្ងន់ក្នុងការលាក់បាំងរឿងអាក្រក់ទាំងឡាយនៅក្នុងចិត្តឡើយឯវិបដិសារទៀតសោតក៏នឹងមិនតាមលងបន្លាចអ្នកគ្រប់ពេលវេលានោះដែរបាទបើអ្នកមានទម្លាប់ស្មោះត្រង់ហើយនោះអ្នកនឹងក្លាយទៅជាមនុស្សមានសុខភាពល្អខាងផ្លូវចិត្តនិងមានបញ្ញាភ្លឺស្វាងដែលពិបាកនឹងត្រូវគេល្បួងបញ្ឆោតបានឡើយដូច្នេះគ្រប់ការសម្រេចចិត្តទាំងឡាយ អ្នកនឹងបានទទួលផលជាទីគាប់ចិត្តទោះជាប្រយោជន៍អាត្មាឯងប្រយោជន៍គ្រួសារឬប្រយោជន៍សង្គមក៏ដោយនៅក្នុងព្រះពុទ្ធសាសនាសេចក្តីស្មោះត្រង់មានន័យវែងឆ្ងាយជាងពាក្យសាមញ្ញដែលតែនិយាយថាកុំនិយាយពាក្យមិនពិតគឺមានន័យថានិយាយពាក្យពិតនិយាយដោយចិត្តស្មោះត្រង់ហើយក៏មានន័យដែរថាបើនិយាយស្ដីគួរនិយាយអ្វី ឲ្យមានប្រយោជន៍ដល់អ្នកដទៃផងកុំឲ្យមានប្រយោជន៍សម្រាប់តែខ្លួនឯងម្នាក់នោះ
ព្រោះថាការនិយាយស្ដីពាក្យមិនពិតតែបង្កប់ទៅដោយពុះពុលបីយ៉ាងគឺសំអប់លោភលន់និងអវិជ្ជាឯការនិយាយពាក្យពិតវិញទាមទារឲ្យមានមនសិការដែលយល់ថាអ្វីជាការពិតជាធម្មតាពាក្យពិតរែងស្លាយឬពាក្យពិតអាចធ្វើឲ្យមានការឈឺចាប់បាន ដោយហេតុថាការនិយាយពាក្យពិតមិនសុទ្ធតែពីរោះពិសានោះទេនៅពេលខ្លះអ្នកនឹងទទួលអារម្មណ៍ឈឺចាប់ច្រើននៅពេលមានអ្នកណាម្នាក់និយាយការពិតប្រាប់តែការឈឺចាប់នោះក៏ជួយអ្នកច្រើនណាស់ដែរបាទខាងក្រោមនេះជាគុណប្រយោជន៍10យ៉ាងនៃសេចក្តីស្មោះត្រង់ 1 ស្មោះត្រង់ជំរុញឲ្យមានការពិតសេចក្តីស្មោះត្រង់គឺជាកញ្ចក់ ឆ្លុះពីអារម្មណ៍និងការកឹកពិចារណារបស់អ្នកសេចក្តីស្មោះត្រង់ជំរុញឲ្យមានសេចក្តីក្លាហានតែសេចក្តីក្លាហានមិនមែនជាអវត្តមាននៃការភ័យខ្លាចនោះឡើយហើយសេចក្តីស្មោះត្រង់ធ្វើឲ្យអ្នកដឹងច្បាស់ថាអ្វីដែលអ្នកចង់បានឬអ្វីដែលអ្នកត្រូវធ្វើជាធម្មតាមនុស្សយើងត្រូវមានសេចក្តីក្លាហានច្រើនដើម្បីធ្វើការសារភាពពីកង្វះខាត ឬចំណុចខ្សោយរបស់ខ្លួនដើម្បីឲ្យមានសេចក្តីក្លាហាននិងស្មោះត្រង់ក្នុងការសារភាពវាជាការពិបាកបំផុតគឺត្រូវការភាពអត់ធ្មត់និងការព្យាយាមអនុវត្តធ្វើម្ដងហើយម្ដងទៀតឲ្យបានញឹកញាប់ជាពិសេសនៅក្នុងសង្គមដែលយកកិត្តិយសនិងមុខមាត់ជាធំ 3. សេចក្តីស្មោះត្រង់បង្ហាញពីការយកចិត្តទុកដាក់របស់អ្នក ការស្មោះត្រង់ចំពោះខ្លួនឯងនិងចំពោះអ្នកដទៃនិងចង្អុលបង្ហាញពីការឲ្យតម្លៃដល់ខ្លួនឯងនិងការគោរពសិទ្ធិអ្នកដទៃមនុស្សដែលមានចរិតជាអ្នកយកចិត្តទុកដាក់តែងឈប់ត្រឹងនិងគិតពិចារណាមុននឹងធ្វើអ្វីមួយមនុស្សស្មោះត្រង់ច្រើនទទួលការគោរពស្រឡាញ់ពីមនុស្សផងគ្នា 4. សេចក្តីស្មោះត្រង់បង្កើតវត្តកម្មទៅមកនៃសេចក្តីស្រឡាញ់ សេចក្តីស្មោះត្រង់តែងជាគំរូដល់មនុស្សគ្រប់គ្នាចង់ត្រាប់ធ្វើតាម នៅពេលណាដែលអ្នកដទៃឆ្លើយតបដោយការស្មោះត្រង់វានឹងបង្កើតឲ្យមានភាពជិតស្និទ្ធរវាងគ្នានិងគ្នាដោយស្មោះស្ម័គ្រដែលក្លាយទៅជាសេចក្តីស្រឡាញ់រាប់អាននិងអាចវិវត្តទៅជាសេចក្តីស្នេហាបាន 5. សេចក្តីស្មោះត្រង់បង្ហាញពីភាពចាស់ទុំនិងការទទួលយកពីខ្លួនឯងបានជាញឹកញាប់ណាស់ការឈឺចាប់តែងកើតមានជាមួយនឹងសេចក្តីស្មោះត្រង់នៅគ្រប់ពេលសម្ដែងការស្មោះត្រង់មនុស្សដែលមានភាពចាស់ទុំក្នុងការស្មោះត្រង់តែងមានវិធីធ្វើឲ្យខ្លួនគេទទួលការឈឺចាប់តិចតួចបំផុតខណៈដែលអ្នកដទៃតែងទទួលការឈឺចាប់ខ្លាំង មនុស្សដែលមានភាពចាស់ទុំតែងទទួលយកការពិតបានច្រើនជាងអ្នកដែលមិនស្មោះត្រង់ដែលតែងតែមានការឈឺចាប់ជានិច្ចក្នុងការសារភាពអ្វីមួយ 6. សេចក្តីស្មោះត្រង់បង្កើតឲ្យមានទំនាក់ទំនងនិងភាពជិតស្និទ្ធល្អមួយជាមួយអ្នកដទៃ 7. សេចក្តីស្មោះត្រង់តែងធ្វើឲ្យមានចិត្តរីករាយពីព្រោះមិនមានអារម្មណ៍មួរម៉ងឬរអិលខ្នងភ័យព្រួយនៅក្នុងចិត្ត ជាមនុស្សស្មោះត្រង់នឹងធ្វើឲ្យអ្នកមានអារម្មណ៍ធូរស្រាលនិងគិតតែពីអ្វីល្អៗដូច្នេះហើយអ្នកអាចកាច់បំបាត់នូវការភ័យព្រួយទាំងឡាយបាន 8. សេចក្តីស្មោះត្រង់លុបបំបាត់នូវអារម្មណ៍ភ័យព្រួយឬអៀនខ្មាស់ឥតប្រយោជន៍ ការលះបង់អារម្មណ៍ពិតនិងបង្កើតឲ្យមានចិត្តមួរម៉ងភ័យព្រួយរំខានឥតប្រយោជន៍ច្រើន អារម្មណ៍ទាំងនេះហៅថាគំនរទុក ដែលនឹងបំផ្លាញកម្លាំងចិត្តរបស់អ្នកឲ្យត្រុតត្រុំទៅត្រុតត្រុំទៅបើអ្នកជាមនុស្សត្រង់ចិត្តស្មោះរបស់អ្នកនឹងការពារមិនឲ្យមានអារម្មណ៍គំនរទុកនេះរីកធំដុះដាលក្នុងរួងចិត្តបានឡើយ 9. សេចក្តីស្មោះត្រង់ធ្វើឲ្យមានការស្មោះត្រង់ ប្រសិនបើការស្មោះត្រង់ក្លាយជាទម្លាប់នៅក្នុងជីវិតប្រចាំថ្ងៃរបស់អ្នកទៅហើយនោះ ទម្លាប់ល្អនេះនឹងអាចក្លាយទៅជាសភាវគតិរបស់អ្នកហើយអ្នកនឹងអាចធ្វើឲ្យមានការចាប់អារម្មណ៍ដល់មនុស្សស្មោះត្រង់ដទៃទៀតព្រោះថា
កម្មវិធីទំព័រថ្មីក្នុងសៀវភៅចាស់ត
តែជួយជំរុញក្នុងការព្យាយាមធ្វើឲ្យមានទម្លាប់ស្មោះត្រង់និងខ្លួនឯងដោយបន្តការរំលឹកនិងលើកទឹកចិត្តក្នុងគោលបំណងរៀនអភិវឌ្ឍគំនិតបាទដើម្បីឲ្យបានបែបបុកឈ្មោះទៅរកគោលដៅដែលសង្គមខ្មែរនឹងមានការរស់នៅប្រកបដោយសុខុមាលភាពផ្លូវចិត្តមនុស្សខ្មែរម្នាក់ម្នាក់គួរចាប់ផ្ដើមរៀនដោះទម្លាប់មិនចម្រើនខ្លះនៃការដេកដើរឈរនៅអង្គុយ ដោយរៀនការលម្អរបៀបគ្រប់គ្រងគ្រួសារនិងសង្គមបាទដើម្បីធ្វើឲ្យមនុស្សខ្មែរមានទម្លាប់ស្មោះត្រង់មិនខ្មាស់អៀននិងសារភាពពីការខ្វះខាតរបស់ខ្លួនគ្រួសារខ្មែរគួរឲ្យតម្លៃខ្ពស់ដោយយកចិត្តវិជ្ជាសង្គមវិជ្ជារួមទាំងទស្សនវិជ្ជាមកធ្វើជាមូលដ្ឋានគ្រឹះក្នុងការសិក្សាបណ្ដុះសីលធម៌និងគុណធម៌ក្នុងសង្គមខ្មែរ ដើម្បីចេះរៀនប្រើបញ្ញាទប់ទល់ជាមួយឧបាយនិងកលល្បិចផ្សេងៗដោយពឹងផ្អែកទៅលើគោលការណ៍ពីរគឺស្មោះត្រង់នឹងខ្លួនឯងនិងគិតពីចិត្តគេចិត្តឯងហើយនៅក្នុងពេលជាមួយគ្នានេះដែរមួយដំណាក់ម្ដងមួយដំណាក់ម្ដងយើងគួររៀនចាប់ផ្ដើមបណ្ដុះបណ្ដាលឲ្យមានយុត្តិធម៌និងសមភាពក្នុងសង្គមគ្រួសារដោយរៀនកែលម្អរបៀបនៃការគិតពិចារណា នឹងរបៀបរស់នៅគឺរៀនធ្វើជីវិតឲ្យបានប្រសើរដោយដោះទម្លាប់មិនចម្រើនពីរពុតគ្រូកុំត្រាប់ទៅជាធ្វើជាគ្រូគេត្រូវធ្វើខ្លួនជាគំរូល្អមួយដល់សិស្សហើយចរិតអាងអញ្ចាស់តែងចូលចិត្តនិយាយថាអញបានឃើញពន្លឺថ្ងៃមុនឯងឡាបាទក្នុងនាមជាមនុស្សចាស់ម្នាក់គួរទម្លាប់ឲ្យមានការស្មោះត្រង់នៅក្នុងចិត្តជានិច្ច ដើម្បីឧស្សាហ៍រំលឹកសួរខ្លួនឯងថាតើអញ្ចាស់នឹងចេះអស់ហើយនៅហេតុដូចម្តេចក៏អញមិនអំណោយផលឲ្យក្មេងជំនាន់ក្រោយគ្នាមានឱកាសម្ដងផងព្រោះអញក៏ធ្លាប់ជាក្មេងម្នាក់ដែរពេលនោះអញក៏ធ្លាប់មានបដិវត្តគំនិតនៅក្នុងចិត្តដែរហើយតែងចង់បញ្ចេញទស្សនៈថ្មីៗដើម្បីបានចែករំលែកជាមួយគេឯងផងដែរនៅពេលណា មានមនុស្សចាស់ណាម្នាក់ចេញមកបន្ទុចបងអាកាបញ្ចេញទស្សនៈនេះអញក៏ធ្លាប់មានការសោកស្ដាយមិនជឿចាប់ដូចគេដោយឯងដែរបាទក្នុងនាមជាមនុស្សមានវ័យច្រើនយើងគួរតែចងចាំពាក្យស្លោកមួយដែលលោកជាកងនៃបានបន្សល់ទុកមកថាខ្ញុំអ្នកក្មេងមែនប៉ុន្តែចិត្តគំនិតចាស់ទុំល្អណាស់ហើយតម្លៃមនុស្សក៏មិនមែនស្ថិតនៅលើចំនួនឆ្នាំនៃអាយុនោះដែរ យោងតាមពាក្យស្លោកនេះយើងគួរតែយល់ថាមនុស្សលោកមិនថាចាស់ឬក្មេងឡើយម្នាក់ម្នាក់សុទ្ធតែមានចំណុចខ្លាំងនិងខ្សោយដូចៗគ្នាគ្រាន់តែច្រើននឹងតិចដូច្នេះយើងគួររៀនធ្វើចិត្តឲ្យទូលាយដោយបើកផ្លូវឲ្យទំពាំងពន្លកថ្មីគ្នាមានឱកាសម្ដងផងហើយក៏ត្រូវតែចងចាំដែរថាដើម្បីកែខ្លួនទៅជាខ្មែរអ្នកជាវិញបាន យើងត្រូវខំព្យាយាមឈប់ល្ងង់និងឈប់ខ្ជិលហើយរៀនបណ្ដុះឲ្យមានទម្លាប់ល្អល្អក្នុងសង្គមដូចសុភាសិតមួយបានពោលទុកមកថាចង់ចេះឲ្យសម្រាប់អាចារ្យចង់បានផ្លែផ្កាឲ្យយកភ្លើងដុតគល់ឡានៅពេលជាមួយគ្នានេះដែរយើងគួររៀនកត់សម្គាល់មើលទម្លាប់ល្អល្អនិងទម្លាប់ចម្រើនរបស់អ្នកដទៃផងដែរ ទោះអ្នកនោះជាមនុស្សល្អឬអាក្រក់ក៏ដោយបាទដើម្បីឲ្យមានសង្គមមួយប្រកបដោយសុខសន្តិភាព happiness and peace ក្រៅពីការអភិវឌ្ឍប្រទេសនីមួយៗត្រូវមានប្រជាពលរដ្ឋច្រើនជាអ្នកមានចំណេះដឹងនិងបញ្ញាឆ្លាតវៃដែលជាធាតុផ្សំដ៏ចាំបាច់នៃសង្គមល្អមួយបាទនៅបច្ចុប្បន្ននេះដោយសារតែភាពជឿនលឿននៃបច្ចេកវិទ្យា ការផ្ដោះប្ដូរវប្បធម៌និងប្រពៃណីទៅមករវាងជាតិសាសន៍មួយនិងជាតិសាសន៍មួយទៀត culture exchange កាន់តែមានល្បឿនខ្លាំងឡើងជាពិសេសពីប្រទេសជឿនលឿនទៅប្រទេសកំពុងអភិវឌ្ឍហើយដើម្បីទប់ទល់កុំឲ្យជាតិសាសន៍ខ្មែរយើងខ្លាចជាជនរងគ្រោះដោយសារតែទំនោរសកលនេះសង្គមមនុស្សខ្មែរគួរតែខំព្យាយាមបង្កើតឲ្យមានគំរូជាតិនិយមដ៏រឹងមាំ ដើម្បីមានលទ្ធភាពអាចថែរក្សាអត្តសញ្ញាណជាតិបាន
ដែលបានបង្ហាញពីសមត្ថភាពនិងសក្តានុពលរបស់ខ្លួនក្នុងការបង្កើតអត្តបទគុណប្រយោជន៍នៃសក្តិសមោះត្រង់រៀបរៀងដោយខ្ញុំបាទខេងខេមរៈនៅពេលនេះចប់តែប៉ុណ្ណេះនៅក្នុងនាមជាពលរដ្ឋនៃប្រទេសមួយកម្ពុជាចំពោះថ្មីក្នុងសភើចាស់គឺជាការខិតខំប្រឹងប្រែងសាកល្បងបញ្ចេញគំនិតយោបល់ក្នុងគោលបំណងមួយហើយតែមួយគត់គឺចូលរួមធ្វើវិភាគទានជីវិតជំនាញដល់សង្គមជាតិ ក្នុងនៃស្រឡាញ់ថែរក្សានិងការពារសូមជម្រាបថាកម្មវិធីទំព័រថ្មីក្នុងសភើចាស់ចេញផ្សាយប្រចាំសប្តាហ៍ដែលរួមសំដោយបទសម្ភាសន៍កិច្ចជជែកពិភាក្សាគ្មានព្រំដែនអត្តបទសម្លេងផ្សេងៗនីតិអប់រំនិងសាសនាឡាកម្មវិធីនេះជារបស់បងប្អូនទាំងអស់ដែលជាខ្មែរនិងសូមស្វាគមន៍គ្រប់ការទិទានកែលម្អនិងការចូលរួម ចែករំលែកគំនិតយោបល់វិជ្ជមានរបស់បងប្អូនកម្មវិធីទំព័រថ្មីក្នុងសភើចាស់សូមជម្រាបលាត្រឹមប៉ុណ្ណេះសូមអរគុណបងប្អូនដែលចាប់អារម្មណ៍ស្ដាប់